ហើយ9ខ5ទំព័រ1380កាលខ្ញុំកំពុងតែនៅក្នុងលោកីនៅឡើយនោះខ្ញុំជាពលិនៃលោកីហើយយើងនឹងសួរថាតើពលិព្រះយ៉ាងណាមានអ្វីដែលខ្ញុំអាចកត់សម្គាល់បានក្នុងគម្ពីរយូហានជំពូក1ខ5សូមអរគុណបើកមកខាងឆ្វេងដែរយូហានជំពូក1ខ5នៅក្នុងទ្រង់មានជីវិតហើយជីវិតនោះជាពលិនៃមនុស្សលោកបងប្អូនហើយពលិព្រះមិនដោយពលិថ្ងៃទេពលិព្រះព្រះម្ចាស់ចង់និយាយទៅលើជីវិតព្រះម្ចាស់និយាយទៅលើផ្នែកប្រលឹងវិញ្ញាណសេចក្តីអាកំបាំងដែលមនុស្សមិនអាចយល់ពីជីវិតពលិនោះភ្លឺមកក្នុងសេចក្តីងងឹតតែងងឹតមិនយល់ដល់ពលិទេនេះជាការមួយដែលយើងត្រូវវិញទេពីព្រោះពាក្យខ្មែរយើងមានច្រើនហើយក៏មានន័យខុសគ្នាសូម្បីតែយើងឮនៅពេលដែលយើងប្រើទៅតាមឃ្លានេះមួយនេះមួយក៏មានអត្ថន័យខុសផ្លែគ្នាដែរដូច្នេះសូមបងប្អូនពិនិត្យមើលនៅក្នុងព្រះបន្ទូលតើព្រះម្ចាស់ចង់និយាយដូចម្ដេចពន្លឺនោះក៏ភ្លឺមកក្នុងសេចក្តីងងឹតតែសេចក្តីងងឹតមិនយល់ដល់ពលិទេសេចក្តីងងឹតសេចក្តីងងឹតខុសពីទីងងឹតអពលក៏ច្រឡំគ្នាចូលបងប្អូនចេះវិញ្ញាណពេលយើងមើលព្រះបន្ទូលព្រះព្រះអង្គនិយាយពីសេចក្តីងងឹតអត់មាននិយាយពីទីងងឹតទេទីងងឹតគឺផ្សេងទីងងឹតគឺសំដៅទៅលើពលិថ្ងៃតែសេចក្តីងងឹតសំដៅពលិព្រះតើសេចក្តីងងឹតនោះយ៉ាងដូចម្ដេចសេចក្តីងងឹតព្រះម្ចាស់ចង់និយាយប្រាប់ពីការដែលមនុស្សរោគយល់មិនបានបងប្អូនពេលយើងទៅរៀនពេលលោកគ្រូដាក់ចំណោទមកឲ្យយើងធ្វើយើងធ្វើអត់កើតយើងនិយាយរឿងនេះខ្ញុំងងឹតខ្ញុំបាត់យល់ខ្ញុំបាត់ដឹងអីទៅសេចក្តីងងឹតដែលយើងមិនអាចបកស្រាយនៅចំណោទដែលលោកគ្រូដាក់មកឲ្យនោះគឺជាការដែលយើងមិនអាចធ្វើកើតអត់យល់អត់ដឹងដូច្នេះព្រះអង្គម្ចាស់និយាយពីសេចក្តីងងឹតនេះព្រះម្ចាស់ចង់និយាយប្រាប់ទៅលើសេចក្តីអាកំបាំងនៃជីវិតដែលមនុស្សមិនអាចយល់ពីជីវិតព្រះតែព្រះម្ចាស់មិនបាននិយាយចំទេដើម្បីយើងចេះគិតពិចារណាដើម្បីយើងពឹងលើអំណាចនៃព្រះវិញ្ញាណព្រះត្បិតគំនិតប្រាជ្ញាមនុស្សមិនអាចយល់ដល់ព្រះបន្ទូលព្រះបានឡើយត្រូវតែយើងចោះចូលជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធដែលជាអង្គជំនួយសេចក្តីងងឹតសេចក្តីសូន្យសំព្រះម្ចាស់និយាយសំដៅទៅលើវិញ្ញាណដែលយើងមិនអាចចាប់បានដូច្នេះមនុស្សធ្វើបែបតែមានពលិថ្ងៃបំភ្លឺឲ្យយើងដឹងឲ្យយើងដឹងយល់ពីជីវិតយ៉ាងណាក៏ដោយយើងមិនអាចដឹងពីចម្រៅអាកំបាំងនៃជីវិតនេះអស់លក្ខណៈរបស់បានឡើយបើយើងមិនបានទទួលពលិពីព្រះមែនទេ
បងប្អូនហើយបើយើងអត់បានជួបព្រះបន្ទូលព្រះយើងនឹងនិយាយថាជីវិតដែលខ្ញុំកើតមកក្នុងលោកីនេះគឺធម្មតាតែព្រះគេបង្រៀនប្រាប់ថាកើតមកសម្រាប់ស្លាប់ចុះមែនទេកើតមកឥតប្រយោជន៍ខំធ្វើការនឿយអត់ប្រមូលទ្រព្យសម្បត្តិចាស់ជរាហើយស្លាប់នេះហើយជីវិតដែលយើងអត់មានពលិព្រះយើងអត់ដឹងទេយើងថាអត់នេះអត់ប្រយោជន៍ចាំឲ្យបានជាមនុស្សអត់ខ្វល់ពីរឿងជីវិតនេះគិតតែខំធ្វើយ៉ាងណាដើម្បីឲ្យប្រមូលបានមកសម្រាប់ការដែលរស់នៅលើលោកីតែប៉ុណ្ណោះប៉ុន្តែយើងអត់យល់ពីសេចក្តីអកំបាំងនៃជីវិតដ៏ជ្រាលជ្រៅដែលជីវិតនេះអាចបន្តទៅរហូតភាពអស់កលជាមួយនឹងព្រះដែលជាសេចក្តីលក្ខកំបាំងនៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គចាហើយបានប្រងម្ចាស់និយាយនៅក្នុងព្រះបន្ទូលនេះប្រាប់ឲ្យយើងដឹងថានៅក្នុងទ្រង់មានជីវិតដូច្នេះពលឺនៃព្រះគឺទាក់ទងជាមួយនឹងជីវិតមនុស្សដែលរស់នៅលើលោកនេះបើកណាបងប្អូនបានពលឺពីព្រះបងប្អូនយល់ពីជីវិតបងប្អូនស្គាល់ពីជីវិតដ៏មានតម្លៃហើយជីវិតជាពលឺនៃមនុស្សលោកបានសេចក្តីថាព្រះអង្គម្ចាស់បំភ្លឺដល់ជីវិតមនុស្សដែលរស់នៅលើលោកីយ៍នេះឲ្យវិញ្ញាណឲ្យចិត្តរបស់យើងយល់ដឹងថាជីវិតនេះមានន័យជីវិតនេះមានកន្លែងមួយដែលវិសេសវិសាលដែលមិនចេះបាត់បង់គឺនៅឋិតថេររហូតដោយសារព្រះបន្ទូលព្រះបានបើកសំឡេងឡើងពន្លឺបានភ្លឺមកក្នុងសេចក្តីងងឹតតែសេចក្តីងងឹតមិនយល់ដល់ពលឺព្រះម្ចាស់ចង់និយាយដូចម្ដេចព្រះម្ចាស់ចង់ប្រាប់ថាព្រះម្ចាស់បានមកក្នុងលោកីយ៍ព្រះបានយាងមកក្នុងលោកីយ៍ហើយតែមនុស្សអត់ស្គាល់ព្រះអង្គថាជាតួអង្គព្រះនេះហើយសេចក្តីដែលយើងងងឹតមែនឬក៏មិនមែនមនុស្សឃើញព្រះអង្គម្ចាស់ដើរជាមួយនឹងព្រះអង្គម្ចាស់បបិសេតជាមួយព្រះអង្គរោរឿងជាមួយនឹងព្រះអង្គម្ចាស់មើលងាយដល់ព្រះម្ចាស់ដោយសារគេមិនយល់ដល់ពលិដែលបានមកក្នុងលោកកាយព្រះដើរជាមួយនឹងមនុស្សតែមនុស្សមិនយល់ចំពោះព្រះអង្គនៅក្នុងយូហានបាទទី1ខ9បាននិយាយដូចម្ដេចយើងមើលតទៅទៀតអែពលិដល់ពេលនោះគឺជាពលិដែលបំភ្លឺដល់មនុស្សទាំងអស់ដែលកើតមកក្នុងលោកកាយព្រះម្ចាស់ចង់ដូចម្ដេចចង់សំដែងពីរូបអង្គព្រះអង្គថាព្រះអង្គម្ចាស់កើតមកក្នុងលោកីយ៍នេះគឺសម្រាប់អីមនុស្សទាំងអស់បងប្អូនណាបំភ្លឺដល់មនុស្សទាំងអស់ចង់ឲ្យមនុស្សទាំងអស់បានយល់ពីព្រះអង្គបានស្គាល់ពីព្រះអង្គម្ចាស់ជាតួអង្គព្រះមនុស្សទាំងអស់នេះនៃដូចម្ដេចគឺមនុស្សគ្រប់ឋានៈគ្រប់វណ្ណៈគ្រប់សន្តានទាំងអស់ដែលរស់នៅលើលោកនេះមានន័យថាព្រះអង្គម្ចាស់មិនមែនតែព្រះសម្រាប់សាសនាទេគឺព្រះលើអស់ទាំងសាសព្រះលើអស់ទាំងព្រះព្រះលើគ្រប់មនុស្សដែលរស់នៅលើโลกសព្វថ្ងៃនេះគំឋានៈគ្រប់បែបណាត្រូវទទួលស្គាល់ព្រះអង្គព្រះអង្គអត់ប្រកាន់ទេមិនមែនព្រះអង្គម្ចាស់មករើសតែអ្នកមានអត់ទទួលស្គាល់ដល់អ្នកក្រគឺព្រះអង្គម្ចាស់រើសទាំងអស់នៅលើโลกនេះព្រះដ៏ពេកព្រះម្ចាស់អាចឲ្យមនុស្សយល់ពីជីវិតនេះបាន
ចំពោះផ្នែកព្រលឹងវិញ្ញាណដែលអ្នកបានទទួលគឺបានភ្លឺពេលវិញ្ញាណយើងបានទទួលព្រះបន្ទូលព្រះយើងយល់ពីព្រះអង្គគឺជីវិតយើងបានទទួលសេចក្តីអំណរនៅក្នុងជីវិតហើយក៏មានភាពកក់ក្តៅនៅក្នុងជីវិតនេះតើមនុស្សទាំងអស់ដែលទទួលព្រះម្ចាស់ដែលមានកំណើតនៅក្នុងលោកីយ៍នេះគឺបានទទួលសេចក្តីអបអរសាទរនៅក្នុងជីវិតស្រឡាញ់ជីវិតរក្សាជីវិតហើយធ្វើឲ្យជីវិតនេះបានមានប្រយោជន៍សម្រាប់ព្រះអង្គជីវិតដែលយើងរស់នៅក្នុងលោកីយ៍នេះបើយើងអត់មានព្រះទេគឺអត់ប្រយោជន៍អត់ប្រយោជន៍បើយើងគិតមិនដិតដល់យើងគិតថាយើងគ្រាន់បានណាស់តែយើងបានមកដល់ទឹកដីដែលមានសេរីភាពដែលមានរបស់របរគ្រប់សពសម្រាប់កម្ដរនៃជីវិតយើងសប្បាយយើងភ្លេចពីពលឺដល់ពេកតែយើងមិនបានយល់ព្រះបន្ទូលព្រះបងប្អូនដែលមានការពិសោធន៍ដែលឆ្លងកាត់មកបន្ទូលពេលបច្ចុប្បន្នសពថ្ងៃដែលយើងបានស្គាល់ចំពោះព្រះទើបយើងដឹងថាជីវិតដែលគ្មានព្រះគឺជាជីវិតដែលណែណែបងប្អូនហ៊ាននិយាយគឺអត់ទេហើយបានយ៉ាងណែពីព្រោះយើងត្រូវចប់កណ្ដាលយើងអត់មានព្រះគឺយើងត្រូវចប់បាត់បង់អស់សេចក្តីសុខសាន្តសេចក្តីសន្តិភាពភាពវិរិយភាពដែលត្រូវបន្តអស់កលជីវិតជាមួយនឹងព្រះគឺគ្មានសម្រាប់ជីវិតយើងទេឡើយនោះហើយដែលជាជីវិតណៃជីវិតមានន័យគឺជាជីវិតដែលរស់នៅជាមួយនឹងព្រះអង្គម្ចាស់ដែលយើងបន្តជាមួយនឹងព្រះរហូតអស់កលជីវិតចេះហើយបានជាដែលស្រឡាញ់ព្រះអង្គមិនដូចម្ដេចគឺស្រឡាញ់ជីវិតខ្លួនចង់ឲ្យជីវិតនេះបានចោះចូលជាមួយនឹងអ្វីដែលព្រះម្ចាស់បានមានព្រះបន្ទូលសម្រាប់ជាកិច្ចការងារដែលយើងមានជាមួយនឹងព្រះអង្គអពណាព្រះដ៏ពិតបានបន្ទាបអង្គទ្រង់យ៉ាងទៀតបំផុតក្នុងកាលដែលព្រះម្ចាស់មកកើតនៅក្នុងលោកីយ៍គឺព្រះម្ចាស់កើតនៅក្នុងក្រោមស័ក្តិដើម្បីបញ្ជាក់ថាមនុស្សគ្រប់សន្តានអាចចូលទៅឯព្រះអង្គបានព្រះម្ចាស់មិនបានកើតមកក្នុងត្រកូលអ្នកមានទេព្រះបច្ចាបានបន្ទាបអង្គព្រះអង្គសម្រាប់មនុស្សគ្រប់ប៉ុណ្ណាតែព្រះម្ចាស់ជាស្ដេចលើអស់ទាំងស្ដេចជាស្ដេចលើអស់ទាំងស្ដេចជាព្រះលើអស់ទាំងព្រះតែព្រះម្ចាស់ពោពេញដោយអំណាចដូចជាស្ដេចបន្តទៅទៀតបងប្អូនបានបងក្នុងជំពូក8ក្នុងខ12ពុំ1378ព្រះយេស៊ូវទ្រង់មានបន្ទូលទៅគេម្ដងទៀតថាខ្ញុំជាពន្លឺលោកីអ្នកណាដែលតាមខ្ញុំនោះមិនដែលដើរក្នុងសេចក្តីងងឹតឡើយគឺនឹងមានពន្លឺនៃជីវិតវិញបងប្អូនឃើញទេឃើញពីពន្លឺព្រះម្ចាស់ចង់និយាយសំដៅទៅលើជីវិតព្រះជាពន្លឺព្រះគឺតកតងជាមួយនឹងជីវិតមិនមែនតកតងនឹងការដែលយើងមើលឃើញ
ដូចជាពលិថ្ងៃនោះទេអត់ចឹងទេចឹងហើយបានថានេះដែលជឿព្រះគឺនៅក្នុងសេចក្តីអាកំបាំងដែលយើងជឿព្រះដោយសារភ្នែកយើងមិនបានឃើញប៉ុន្តែនៅក្នុងសេចក្តីពិតដែលព្រះវិញ្ញាណព្រះបានធ្វើឲ្យយើងមានការប៉ះពាល់ជាមួយនឹងវត្តមានរបស់ផងព្រះអង្គដែលយើងជឿព្រះមិនបានឃើញសេចក្តីអាកំបាំងនៅក្នុងជីវិតពលិព្រះគឺប៉ះជាមួយជីវិតរឿងព្រះគឺរឿងជាមួយជីវិតតែព្រះម្ចាស់យកព្រះតីទុកដាក់ដែលមនុស្សមិនអាចយល់បានពីជីវិតនេះបើមិនបានជួបព្រះអង្គគឺមិនយល់ពីជីវិតនេះឡើយនេះតែស្គាល់ព្រះម្ចាស់ទើបយល់ពីជីវិតដ៏មានតម្លៃនេះព្រះយេស៊ូវមានបន្ទូលទៅគេម្ដងទៀតថាខ្ញុំជាពលិលោកីអ្នកណាដែលតាមខ្ញុំនោះមិនដែលដើរក្នុងសេចក្តីងឿតឡើយគឺនឹងមានពលិនៃជីវិតវិញព្រះអង្គជាពលិនៃលោកីព្រះអង្គជាពលិនៃមនុស្សលោកព្រះអង្គម្ចាស់ធ្វើឲ្យមនុស្សលោកបានយល់ពីជីវិតព្រះយេស៊ូវជាពលិនៃលោកីព្រះអង្គម្ចាស់ចង់ប្រាប់ឲ្យម្ល៉េះព្រះអង្គចង់ថាខ្ញុំជាព្រះនៃមនុស្សលើសកលលោកនេះប៉ុន្តែព្រះអង្គម្ចាស់មិនបាននិយាយពាក្យចំដើម្បីឲ្យយើងគិតថាព្រះអង្គអួតនោះទេពីព្រោះអ្នកថាបើព្រះអង្គម្ចាស់និយាយចំពេកយើងថាព្រះអង្គអួតបងអីក៏អួតដែរចឹងហើយបានជាព្រះអង្គចាស់យកពាក្យព្រៀបធៀបឲ្យអ្នកណាដែលមានការយល់នៅក្នុងផ្នែកពលិវិញ្ញាណដឹងពីជម្រៅអាកម្មដែលព្រះចង់និយាយពេលដែលព្រះអង្គចាស់និយាយថាខ្ញុំជាពលិនៃលោកីព្រះអង្គចាស់ចង់ប្រាប់ថាខ្ញុំជាព្រះលើមនុស្សលោកទាំងអស់ខ្ញុំជាអ្នកដែលគ្រប់គ្រងលើមនុស្សលោកទាំងអស់ដើម្បីយើងអាចយល់ពីព្រះអង្គបានពលិនៃលោកីជាព្រះនៃមនុស្សលោកអ្នកដែលតាមព្រះយេស៊ូវមិនដែលដើរក្នុងសេចក្តីងងឹតឡើយមិនទីងងឹតទេសេចក្តីងងឹតដូចជាអ្នកដែលយល់អ្នកដែលតាមព្រះម្ចាស់ជាដូចម្ដេចគឺយើងយល់ពីជីវិតមែនទេបងប្អូនណាបងប្អូនយល់ពីជីវិតថាជីវិតមានតម្លៃជីវិតមានន័យបានជាយើងជឿព្រះម្ចាស់ពីព្រោះជីវិតមានន័យមានតម្លៃដែលខ្ញុំជឿហើយគោរពចំពោះព្រះអង្គព្រះម្ចាស់បានសម្ដែងពីសេចក្តីអាកំបាំងនៃជីវិតឲ្យខ្ញុំយល់យ៉ាងជាក់ច្បាស់ដោយសារព្រះម្ចាស់ទ្រង់បានបានសម្ដែងលក្ខកំបាំងនៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គព្រះជួយឲ្យយើងអាចយល់ពីជីវិតនេះបានមានតែព្រះបុញ្ញាដែលអាចជួយយើងយល់ពីជម្រៅនៃជីវិតដែលយើងកើតនៅក្នុងលោកីយ៍នេះតើបងប្អូនមានចម្ងល់ដែរឬទេខ្ញុំសួរបងប្អូនបងប្អូនគិតខ្លួនឯងពេលខ្ញុំសួរបងប្អូនពិចារណានេះជាសំណួរដែលខ្ញុំត្រូវសួរខ្លះខ្លះដើម្បីយើងចេះជាជាងគិតពិចារណាហេតុអីបានជាជីវិតយើងកំពុងតែសប្បាយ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 ស្រាប់តែកើតទុក្ខក្រំគ្រាហើយដៃបានជាខ្ញុំកំពុងតែមានកម្លាំងខ្លាំងខ្លាស្រាប់តែខ្ញុំមានជំងឺយ៉ាងដឹងថាហើយដៃបានជាខ្ញុំរៀនកំពុងតែពូកែស្រាប់តែខ្ញុំខ្លាំងដូចជាមនុស្សល្ងីល្ងើវិញហើយដៃបានជាខ្ញុំកំពុងតែរកស៊ីមានបានស្រាប់តែខ្ញុំខ្លាំងដូចជាអ្នកដែលខ្វះទ្រព្យសម្បត្តិវិញហើយដៃហើយបាន
ន់ជាខ្ញុំកំពុងតែមានការកក់ក្ដៅរស់សប្បាយបែរជាខ្ញុំមានទុក្ខក្រំគ្រាកំព្រាហេតុអីរឿងជីវិតជីវិតនេះហើយដែលតម្រូវឲ្យព្រះតែទ្រង់ស្រឡាញ់ដល់មនុស្សលោកมันអាចគុំក្នុងនគរព្រះបានយាងមកបំភ្លឺឲ្យយើងយល់ពីជីវិតនេះមែនទេបងប្អូនគូឲ្យយើងមានការតក់ស្លុតណាស់ដែលយើងបានឆ្លងកាត់ដែលយើងបានជួបប្រទះដែលគ្រប់សពបានប៉ះពាល់ក្នុងដំណើរជីវិតដែលបំណងយើងចង់បានសេចក្តីសុខសាន្តសេចក្តីល្អតែយើងមិនអាចជួបប្រទះបានរឿងអីតែបងប្អូនមានព្រះបន្ទូលព្រះបងប្អូនយល់ពីជីវិតនេះយ៉ាងជាក់ច្បាស់ហេតុអីបានជាការទាំងអស់នេះកើតដល់ជីវិតមនុស្សពីព្រោះបាបគ្មានអ្វីឡើយបងប្អូនហើយបាបដែលមកក្នុងលោកីយ៍នេះដើម្បីបំផ្លាញជីវិតមនុស្សឲ្យដាច់ពីព្រះតើព្រះអង្គស្ដាយដែរទេដែលព្រះម្ចាស់ជាអ្នកបង្កើតជីវិតនេះព្រះអង្គស្ដាយយ៉ាងក្រៃលែងចាំឲ្យបានជាព្រះអង្គម្ចាស់បានរៀបចំផែនការសម្រាប់ជួយឲ្យមនុស្សយើងបានមានជីវិតដ៏ប្រសើរឡើងវិញអស់អ្នកណាដែលយល់ដល់ពន្លឺនៃព្រះពន្លឺដែលព្រះម្ចាស់បានយាងមកក្នុងលោកីយ៍នេះធម៌ណាស់បងប្អូនពន្លឺព្រះធ្វើឲ្យវិញ្ញាណយើងបានយល់យ៉ាងជាក់ច្បាស់ពីដើមយើងអត់ដឹងថាឯណាឯណីទេពីព្រោះយើងនៅក្នុងទីងងឹតមេកំណាចវាធ្វើយើងនៅក្នុងទីងងឹតអត់យល់អីសោះវិញវិញទាំងអស់គ្នាប៉ុន្តែចំពោះព្រះព្រះម្ចាស់មានលក្ខណៈផ្សេងសម្រាប់ជីវិតមនុស្សគ្មានអ្វីដែលអាចយកទៅតតាំងជាមួយនឹងបាបនេះបានឡើយគ្មានអ្វីសោះឡើយមានតែផ្លូវមួយគត់គឺមនុស្សត្រូវតែរត់ទៅរកឯពន្លឺពេកមានផ្លូវតែមួយដែលមនុស្សអាចតតាំងបានគឺរត់ទៅរកពន្លឺពេកពន្លឺពេកគឺស្អីគឺព្រះពេកព្រះពេកណាព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រានៃព្រះជាពុទ្ធសង្ឃាតែមួយដែលព្រះបានចាត់ឲ្យមកក្នុងលោកីយ៍នេះដែលព្រះម្ចាស់ជាពន្លឺបំភ្លឺដល់ជីវិតមនុស្សគ្រប់គ្នាឲ្យបានភ្លឺយល់ពីជីវិតនេះបងប្អូនបានភ្លឺដោយសារព្រះអង្គដូច្នេះពន្លឺថ្ងៃមិនអាចចូលទៅទីងងឹតបានទេទីដែលងងឹតគឺជាទីដែលគ្មានពន្លឺវាពន្លឺថ្ងៃមិនអាចចូលបានទេពីព្រោះទីងងឹតប៉ុន្តែចំពោះសេចក្តីងងឹតនេះព្រះបានចូលដល់គ្រប់ទីកន្លែងបងប្អូនណាព្រះបានយាងមកក្នុងលោកីយ៍នេះព្រះម្ចាស់គង់នៅគ្រប់ទីកន្លែងព្រះម្ចាស់ចូលនៅគ្រប់ទីកន្លែងទាំងអស់អ្នកណាមិនយល់ពីព្រះម្ចាស់ក៏មានព្រះម្ចាស់នៅទីនោះអ្នកណាដែលប្រឆាំងជាមួយនឹងព្រះក៏មានព្រះម្ចាស់នៅទីនោះគឺព្រះនៃយើងបានចូលគ្រប់ទីកន្លែងរឿងជីវិតយើងទទួលព្រះឬក៏មិនទទួលព្រះណាលាយទទួលពន្លឺឬក៏យើងមិនទទួលពន្លឺកុំឲ្យចោលតែព្រះម្ចាស់ជួយតែអ្នកមានព្រះម្ចាស់អត់ជួយអ្នកក្រីក្រព្រះម្ចាស់នៅគ្រប់ទីកន្លែងអ្នកក្រីក្រក៏ព្រះម្ចាស់នៅជាមួយអ្នកកើតទុក្ខក៏ព្រះម្ចាស់នៅជាមួយអ្នកមានបញ្ហាអ្នកក្រំគ្រីអ្នកក្រីក្រតោកយ៉ាលំបាកព្រះម្ចាស់យកប្រទេសទុកដាក់ជាជាងអ្នកដែលអួតថាខ្លួនសុចរិតបងប្អូនហើយ
ព្រះម្ចាស់នៅជាមួយអ្នកក្រុមគ្រាចឹងហើយបានជាពេលដែលយើងនិយាយទៅរកព្រះម្ចាស់ព្រះម្ចាស់ក្ដួលប្រហាតីនៅពេលដែលយើងនិយាយថាទូបង្គំជាមនុស្សមានបាបបងប្អូនចាំទេពេលផារិសីអធិដ្ឋានហើយអ្នកក្រមម្នាក់បានអធិដ្ឋានអ្នកយកពុនបានអធិដ្ឋានព្រះម្ចាស់សពហាតីដល់អ្នកយកពុនព្រោះឯងពុនអ្នកយកពុនមិនទាន់បានងើបទៅលើផងក៏គាត់ទ្រូងនិយាយថាអោព្រះអង្គម្ចាស់ទូបង្គំជាមនុស្សមានបាបនេះហើយដែលព្រះម្ចាស់បង្ហាញពីជីវិតឲ្យយើងយល់ពីជីវិតដែលយើងរស់នៅក្នុងលោកីយ៍នេះដូច្នេះយើងត្រូវតែរត់ទៅរកពន្លឺពេជ្រដើម្បីឲ្យព្រះអង្គម្ចាស់អាចជួយយើងបានបងប្អូនមើលខកពីមួយទៀតដែលជាជំនួយយូហានចំពោះ12ខ46ចូលអ្នករាល់គ្នាជឿដល់ពន្លឺកំពុងដែលនៅមាននៅលើចុះដើម្បីឲ្យបានធ្វើជាកូននៃពន្លឺព្រះម្ចាស់ទ្រង់កំឡាចិត្តចូលអ្នករាល់គ្នាជឿដល់ពន្លឺកំពុងដែលនៅមាននៅលើចុះដើម្បីឲ្យបានធ្វើជាកូននៃពន្លឺស្អីកូននៃពន្លឺកូនព្រះកណ្ដាលបងប្អូនឮពាក្យថាពន្លឺពន្លឺគឺព្រះម្ចាស់ចង់ប្រាប់ពីរូបកាយព្រះអង្គព្រះព្រះមែនទេអ្នករកភាជឿដល់ព្រះកំពុងដែលនៅមាននៅឡើយចុះនេះក្នុងកាលដែលព្រះយេស៊ូវបានដើរជាមួយមនុស្សព្រះម្ចាស់និយាយឲ្យមនុស្សបានទទួលព្រះអង្គជាទូអង្គព្រះដើម្បីឲ្យយើងដែលទទួលព្រះម្ចាស់បានក្លាយជាកូនព្រះបងប្អូនហើយបងប្អូនក្លាយជាកូនព្រះតើមានតម្លៃប៉ុណ្ណាបើយើងពិតជាជឿដល់ព្រះអង្គបើយើងពិតជាស្រឡាញ់ព្រះអង្គបើយើងពិតជាកូននៃព្រះពិតមែនគឺបងប្អូនមានតម្លៃណាស់សម្រាប់ជីវិតជឿដល់ទំនឹងគឺជឿដល់ព្រះកំពុងដែលនៅមាននៅឡើយគឺយើងដឹងហើយនៅក្នុងចំនួនព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលព្រះម្ចាស់បានរស់នៅលើផែនដីនេះចុះចំពោះយើងសពថ្ងៃនេះវាដាក់ដូចនេះព្រោះព្រះម្ចាស់បានយាងឡើងទៅឋានសួគ៌វិញហើយតើពាក្យនេះមានន័យដូចម្ដេចកំពុងដែលនៅមាននៅឡើយបងប្អូនហើយបងប្អូនចាំទេសពថ្ងៃនេះព្រះម្ចាស់មិនបានមានរូបអង្គជាមនុស្សនៅជាមួយនឹងលោកីយ៍ទេព្រះម្ចាស់បានយាងឡើងទៅឋានសួគ៌បានហើយប៉ុន្តែព្រះម្ចាស់ទុកឱកាសឲ្យដល់មនុស្សដូច្នេះកាលដែលយើងកំពុងតែមានឱកាសនៅពេលសប្តាហ៍នេះបងប្អូនហើយកុំពន្យាពេលចង់កំឡាចិត្តកុំឲ្យហួសពេលពីព្រោះឱកាសនេះព្រះម្ចាស់បានទុកឲ្យយើងហើយដែលយើងលើដំណឹងដល់ព្រះព្រះម្ចាស់ទុកឲ្យយើងហើយកុំឲ្យយើងចេះតែពន្យាពេលពីព្រោះនៅពេលណាដែលព្រះអង្គម្ចាស់បិទគឺឱកាសត្រូវចប់តែពេលព្រះអង្គបិទគ្មានណាអាចបើកបានយើងចាំហើយទូបលោកណូអេពេលដែលធ្វើរួចព្រះម្ចាស់ទុកឱកាសឲ្យជាយូរឆ្នាំឲ្យមនុស្សបានប្រែចិត្តតែមនុស្សមិនបានប្រែចិត្តគេចេះតែចំអកសើចមើលងាយដល់ពេលកំណត់មកដល់ព្រះម្ចាស់បិទទ្វារពុបមនុស្សត្រូវសវ៉ាតោងចូលតែមិនអាចចូលបានពួកពេលដូច្នេះសពថ្ងៃនេះបងប្អូនកំពុងតែមានឱកាសដែលយើងអាចប្រែចិត្តទទួលព្រះម្ចាស់បានកុំឲ្យពួកពេលដើម្បីយើងបានខ្លាចជាកូននៃពលិកូននៃពលិគឺកូនព្រះកូនព្រះដូចម្ដេចគឺអស្ចារ្យ
ចាំប្រាប់បងប្អូនបើបងប្អូនពិតជាស្រឡាញ់ព្រះម្ចាស់ទទួលព្រះម្ចាស់ធ្វើតាមព្រះអង្គគ្រប់អ្វីដែលព្រះម្ចាស់មានព្រះបន្ទូលខ្លាជាកូនព្រះគឺអស្ចារ្យណាស់ពីព្រោះអីពីព្រោះព្រះដែលយើងទ្រង់គ្រប់គ្រងលើទាំងអស់ទ្រង់មានទាំងអស់ព្រះម្ចាស់មានរហូតអស់កលគឺមិនចេះបាត់បង់ឡើយមានរហូតបងប្អូនណាអ្នកមាននៅលើលោកីយ៍នេះមិនបានមានរហូតទេ2 3 4ដំណោក៏អស់ភាពមាននោះប៉ុន្តែព្រះនៃយើងមិនចេះអស់ឡើយទ្រង់មានរហូតអស់កលជានិច្ចគឺនៅមានមិនចេះអស់ឡើយគឺនៅរហូតអស់កលជានិច្ចអោយតែយើងពិតជាកូននៃព្រះត្រូវជឿហើយធ្វើតាមដើរនៅក្នុងពលិនៃជីវិតគឺយើងបាននៅក្នុងព្រះហោះព្រះដ៏ព្រះព្រះនៃយើងព្រះម្ចាស់សោយរីករហូតព្រះម្ចាស់មានអវ័យសុខគ្រប់រហូតអស់កលមិនចេះបាត់បង់ហើយព្រះម្ចាស់ក៏អើយអ្នកជឿព្រះម្ចាស់សប្បាយរហូតអស់កលគឺគ្មានទុក្ខសោកទៀតឡើយបងប្អូនឃើញខុសផ្លែគ្នាពីពលិថ្ងៃនេះពលិថ្ងៃគាត់នឹងជួយកម្ដៅយើងមួយរយៈប៉ុន្តែព្រះអត់ចិនទេអត់រយៈទេគឺជួយយើងរហូតអស់កលជានិច្ចបើបងប្អូននៅក្នុងព្រះគឺបងប្អូនសប្បាយរហូតគ្មានទុក្ខកង្វល់គ្មានការឈឺចាប់គ្មានការគួយបារម្ភអ្វីទៀតឡើយហើយក៏គ្មានការបាត់បង់អ្វីដូចជីវិតក្នុងលោកនេះដែរជីវិតក្នុងព្រះគឺសន្តិភាពស្កប់ស្កល់ហើយសោយរីករហូតជាមួយនឹងព្រះនេះហើយដែលព្រះម្ចាស់ចង់ឲ្យមនុស្សលោកបានយល់ពីពន្លឺព្រះអង្គកុំឲ្យគំនិតយើងនៅក្នុងភាពងងឹតចង់ឲ្យយើងចេះត្រេះនេះហើយពិចារណាសេចក្តីងងឹតមិនបានពិចារណាពីជីវិតដ៏មានតម្លៃនេះទេតែអ្នកណាដែលចេះគិតហើយពិចារណាលើព្រះបន្ទូលព្រះអ្នកនោះធ្វើឲ្យជីវិតខ្លួនបានជួបនៅពន្លឺដ៏ពិតពន្លឺដ៏ពិតនេះជួយឲ្យយើងមានចិត្តជំនះលើបាបដែលបំផ្លាញយើងឲ្យវិនិច្ឆ័យដាច់ពីព្រះអង្គតែទុយទៅវិញយើងទទួលគ្រប់ធ្វើតាមព្រះបន្ទូលខ្លាយជាកូននៃពលឺខ្លាយជាកូនព្រះបងប្អូនហើយអរណាស់ដែលយើងបានទទួលខ្លាយជាកូនព្រះដែលព្រះម្ចាស់សពប្រហាជ័យដូច្នេះជួលឲ្យសេចក្តីងងឹតដែលមាននៅក្នុងគំនិតនៅក្នុងចិត្តរបស់យើងបានថយចេញសូមបងប្អូនទទួលយកសេចក្តីពិតដែលព្រះបន្ទូលបានបើកសម្ដែងថាជីវិតមនុស្សត្រូវការព្រះជីវិតមនុស្សត្រូវការព្រះអត់ព្រះគឺឥតណីសូម